ទេដែរយ៉ាណាត្រកាអញនឹងជួយដោះស្រាយមែនអត់ហូពេលហើយបាយគ្នាមែនតើខ្ញុំបាយគ្នាអីស្លាញ់គ្នាទៅខ្ញុំចង់ប្រាប់អញថាថ្ងៃក្រោយឆ្លោះគ្នាឬក៏មិនត្រូវគ្នាយ៉ាណាក៏ដោយខ្ញុំពាក់ព័ន្ធនឹងជីវិតខ្ញុំទៀតហើយមានទៀតខ្ញុំចង់ប្រាប់ថាខ្ញុំពិតជាហត់ខ្លាំងណាស់ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.